បាទមកដល់កន្លែងឃុំមួយទៀតនេះហ៎ចាញ់ចាញ់ហ៎មកលោះទួចហ៎អើយអឺអ្នកយកឃុំមកអង្គុយស៊ីលៀអេខាញ់ណាឃុំអូធំណាស់អូយមកនេះមួយទៀតនេះមួយទៀតអីទេបងគប់នេះកាក់មែនមិនដឹកគេតែគេទៅកាក់ហើយតែកំពូលមកកអើយគប់អានៅនៅលែងឆេះញៀនផ្លំតិចទៅកាត់មកហ្មងមកឲ្យគេមកហុយតិចទេកាត់ហើយមានកន្លែងណាកាត់នេះដៃហើយផ្នែកលើចុយរយហ្នឹងស្អីងាយញ៉ៃមែនហ៎ពេលហ៎មកធ្លាក់មកជុំម៉ែមកជុំម៉ែអត់ទៅផ្លូវហ្នឹងណាកាន់នេះគ្រូមកជុំម៉ែម៉ែអត់ទៅផ្លូវណាជុំម៉ែហើមផ្នែកណាលើអូយវត្តតាប៉ាក់ចេះវត្តតាប៉ាក់
អើយយើងជាប់ក៏ជាប់នោះມັນដល់ខ្លួនសំទីសំទីអត់ទឹកល្អណែអូយបាយអញបានអញញ៉ាំតែបលុកភ្លើងឲ្យចូលហើយតបោះឲ្យគាត់ខ្លាចខ្លាចណែខ្ញុំអ្នកបោះខ្ញុំដឹងខ្លាចផងហើយបាយនេះក្នុងកាយភ្លើងឲ្យកាយទៀតអូយចូលយំដែរណែគេគេដាក់លុកភ្លើងអាអុយអត់ស្នាមចូលច្រមុះមិនអីវិញបើកឡើងលេងយ៉ាងព្រមមកបាងគប់នោះម៉ែលើអត់មានឆេះនោះឆេះតែ3ព្រួយចេញមកក្រៅហ្មងណាឥឡូវបាន2ហើយនេះអីទេណៅយាយមកថតរត់មកចោអុយអូចោអុយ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 ចោអុ